មានពេលមួយហ្នឹងណាសត្វពស់វាបានវាចាវាបានវាកាត់កន្លែងមួយហើយចៃដន្យនេះអាកន្លែងហ្នឹងវាមានដែកចាមានដែកមុតណាដល់ពេលវាកាត់វាវាកាត់ទៅវាមុតវាមុតវាស្មានតែសត្វស្អីខំវាដល់ពេលចឹងវាខំវាខំវាក៏បកក្បាលមកខំអាអាដែកដែលមុតវាហ្នឹងណាចាដល់ពេលវាបកក្បាលមកខំវាមុតកាន់តែខ្លាំងទៀតដល់ពេលមុតកាន់តែខ្លាំងទៀតវាកាន់តែខឹងទៀតពីព្រោះអីវាអត់ដឹងចាវាជាសត្វវាអត់ដឹងទេវាបកទៅខំដល់ពេលបកទៅខំទៅវាឈឺកាន់តែខ្លាំងវាកាន់តែខឹងវាក៏យកខ្លួនវានឹងទៅរុំលើអាដែកហ្នឹងណាពាត់ថាពុតអាអាដែកហ្នឹងដើម្បីដូចថាកាច់ឲ្យវាងាប់ចឹងណាព្រោះពោះពេលដែលវាចង់ស្លាប់សត្វអីមួយវាទៅរុំចាប៉ុន្តែមិនមែនរុំសត្វវារុំអាដែកមុតតែដូចកបិតហ្នឹងបងប្អូនដល់ពេលវារុំទៅមានណាដូចវាអាខ្លួនវាអត់ដាច់ងាប់ចឹងនៅក្នុងហ្នឹងចង់និយាយថាម៉េចជីវិតមនុស្សបងប្អូនពេលខ្លះយើងជួបបញ្ហាវាអត់សំខាន់ឲ្យយើងក្នុងការទៅសងសឹកទេបញ្ហាខ្លះវាអត់ប្រយោជន៍សម្រាប់យើងណាពេលណាយើងកាន់តែទៅរកខុសរកត្រូវជាមួយវាយើងកាន់តែងាប់អានេះគេចង់និយាយថាបញ្ហាមួយចំនួនយើងអត់និយាយថាបញ្ហាទូទៅណាអញ្ចឹងយើងត្រូវសម្គាល់ថានៅក្នុងជីវិតរបស់យើងអីគេដែលជាបញ្ហាដ៏អកបិតហ្នឹងអញ្ចឹងពេលដែលយើងប៉ះវាទៅយើងឈឺហើយយើងគិតថាយើងចង់ទៅបំផ្លាញអាហ្នឹងប៉ុន្តែពេលយើងទៅវាឈឺកាន់តែលើសមុនទៀតតើអាហ្នឹងជាស្អីគេនៅក្នុងជីវិតរបស់យើងអញ្ចឹងយើងត្រូវស្គាល់ពីបញ្ហារបស់យើងអញ្ចឹងគ្រាន់តែសារតែវាមិនព្រមធ្វើដំណើរបន្តទៅទៀតចាទៅឲ្យផុតអាកន្លែងដាច់ទៅវាឡើងមុតដែរវាអត់ព្រមបន្តដំណើរទៅមុខទៀតវាសុខចិត្តបកមកវិញចុងក្រោយវាងាប់តែសារតែអាកន្លែងដដែលដែលធ្វើវាឈឺ។